ចាញ់មិនត្រឹមតែធ្វើខុសលើខ្ញុំទេនាងពងើកកតើយដាក់ខ្ញុំប្រមាថខ្ញុំបោះបង់ខ្ញុំក្បត់ខ្ញុំឯងគួរតែបំផ្លាញនាងទៅសម្លាញ់អានៅចិត្តដាក់យើងទុកកន្លែងទំនេរមួយឲ្យខ្ញុំខ្ញុំចង់តែចិត្តមនុស្សម្នាក់អូក្រែងនេះជាអីរបស់ឯងមិនក៏ពួកឯងមកជាមួយគ្នាខ្ញុំមិនធ្វើឲ្យនាងជុំប្រយ័ត្នធ្វើឲ្យនាងខូចចិត្តណាវាមិនទេតែខ្ញុំគ្រាន់តែឲ្យនាងស្ដាយក្រោយប៉ុណ្ណោះនាងមិនចាំបាច់សុំទោសទេវាលែងមានន័យអីទៀតហើយខ្ញុំបានលើកទោសឲ្យនាងរួចហើយលោកចាត់តំច្រើនហើយនេះនាងមិនសមនឹងបានសប្បាយចិត្តទេកម្មវិធីពិសេសរបស់ចុងភៅយើងយប់នេះគឺការប្រកួតញ៉ាំធើញ៉ាំទៅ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 គូយើងទៅចាប់ក្តាមតោះអូខេក្នុងតលែនហ្នឹងអូព្រះអើយអូព្រះអើយអូព្រះអើយខ្ញុំចេះរៀបការហើយសាអានណាគស៊ីមូឡាស្រាំពីកៅនេះសម្រាប់នាងយើងនៅដាក់ឈ្មោះវាថាសាយរសជាតិវាឆ្ងាញ់តែធ្វើឲ្យយើងស្វឹងដោយមិនដឹងខ្លួនដូចមនុស្សក្បត់ម្នាក់អញ្ចឹងសាយអត់មានច្បល់អីទេបានហើយឈប់នាងចង់ចេញទៅតែបែបនេះទៀតហើយមែនទេឈប់ប៉ុណ្ណឹងបានហើយអូខេបានហើយឈប់ទៅឈប់ទៅខ្ញុំមិនដាច់ក្បត់លោកទេពួកគេនៅជាមួយគ្នា4ឆ្នាំខ្ញុំមិនដាច់ឲ្យគេផ្លាស់ប្ដូរអ្វីដែលជាខ្ញុំវាហួសពេលហើយខ្ញុំមិនចង់ត្រឡប់ទៅវិញទេសុំបងសានវ៉ាន់ឈោខ្ញុំមិនតាចង់នាងទេពួកយើងប្រឈមមុខជាមួយគ្នាទៅតស៊ូជាមួយគ្នាទៅសក្កញ្ញា